ពីអាមកវិញច្បាស់ច្បាស់ណែបាត់គេជូនមកឯជូនឆ្ងាញ់ទស្សនាមកបាត់ជិះក្រោមរត់បាច់កាត់កាលើមកមកហើយបាត់ជិះក្រោមមកលឿនបាយជូនមកហើយបាត់លឿននេះពុកលើអត់ជូននេះហើយជូនឆ្ងាញ់ពីក្រោមហើយយ៉ាងបាច់ជិះបាត់លឿនណាស់តាមបោះណាបាទលោកចូលទៅឲ្យអីទីហើយអត់ទៅណាទេបាទលោកតាចូលហើយស្នាមមកមើលបាទដល់ប្រសពកន្លងដល់ហើយពុទ្ធវិញបាទលោកតាចូលកាប់ចិត្តដល់មួយកាប់ទៅសុំមកមើលដល់ហើយមកជួយពីមកមើលបាទលោកជួយដល់បាទជាសំខាន់ពីអត់ទៅអត់ទៅមកមកលើចេញស្នាមបពីក្រកដែរបែកចូលមកពីមកបាត់ខ្លួនលើបាទមកពីស្គាល់ស្គាល់ដែរម៉ែគាត់ចេញបាត់ស្នាមមកមកខ្លួនបែកចេញស្នាមមកមកលើវាចេញពីក្រកដែរចូលតែស្នាមមកមកដែរជុំពេញពីមកលើបាទតាមតាមដាច់មកយកមកកាមកសលប្រហុសប្រហូតតាមៀនមេបាទចូលមកបាត់ចេញលើរងកណ្ដាលហើយគេសងមិនបងមើលបាត់កាត់ជិះក្រោមពីGod, God, God.
Oh, no.